ពុទ្ធបរិស័ទនិងបងប្អូនរួមជាតិជាទីមេត្រីលំដាប់តទៅនេះសូមអនុមោទនាស្ដាប់ព្រះធម៌ទេសនាដែលសម្ដែងដោយព្រះភិក្ខុពុទ្ធាង្គលវង្សសុភ័ក្រជាមួយនឹងយើងខ្ញុំដូចតទៅដល់គាត់ប្រគេនជំនួសគាត់បានបុណ្យជំនួសយើងទៅណាញាតិញោមណាអញ្ចឹងយើងត្រូវស្ដាប់ឲ្យយល់ណាពោយល់អំពីការធ្វើទានហ្នឹងណាធ្វើយ៉ាងម៉េចបានអានិសង្សច្រើនធ្វើយ៉ាងម៉េចបានបុណ្យច្រើនណាមិនមែនឲ្យតែការលះទ្រព្យសម្បត្តិមិនមែនឲ្យតែការចំណាយទ្រព្យសម្បត្តិទៅសុទ្ធតែជារឿងបានបុណ្យទាំងអស់មិនមែនទេញាតិញោមប្រសិនបើយើងអត់បានយល់អំពីកិច្ចនៃការធ្វើទាននឹងទេចំណាយអស់ទ្រព្យច្រើននឿយហត់ទាំងកម្លាំងខាតទាំងពេលវេលាបានផលនឹងតិចតែមួយណាពោដូចយើងទៅស្វែងរកមាសហើយយើងអត់ស្គាល់មាសច្បាស់អញ្ចឹងណាចេះតែចាប់ច្រឡំណាផ្លាទីនកលៃពណ៌ណាដែលវាប្រហាក់ប្រហែលនឹងមាសហ្នឹងក៏ចេះតែយកមកណាដល់ទៅឲ្យជាងតងជាងមាសគេដេញទឹកមើលគេដុតមើលណាសុទ្ធតែសំណសុទ្ធតែស្ពាន់សុទ្ធតែកលៃទាំងអស់ណាហើយដល់ញាតិញោមលោកអ្នកដែលលោកស្គាល់មាសច្បាស់លោកអត់ប្រើពេលវេលាយូរទេណាលោកទៅតែមួយផ្លែតលោកចាប់មកចំសុទ្ធតែមាសល្អណាមាសសុទ្ធតែម្ដងណាយ៉ាងណាការធ្វើបុណ្យហ្នឹងក៏ដូចគ្នាដែរយើងធ្វើបុណ្យធ្វើទានកាលណាបើយើងអត់សិក្សាឲ្យយល់អំពីបុណ្យសិក្សាឲ្យយល់អំពីទានយើងចេះតែធ្វើតតគ្នាទៅដោយមិនបានសិក្សាឲ្យយល់ណាឲ្យយល់អំពីទានសិលនឹងទេធ្វើទៅបានអានិសង្សដែរតែបានតិចណាចម្រើនពរខាតពេលវេលានោះផងនឿយហត់កម្លាំងនោះផងអស់ទ្រព្យសម្បត្តិច្រើននោះទៅទៀតបានបន់តិចតែមួយណាចម្រើនពរដូចអ្នកទៅរោមមាសនឹងចេះតែប្រមូលមកហើយឲ្យតាណាពណ៌ក្រហមក្រហមប្រហាក់ប្រហែលនឹងមាសចេះតែដាក់មកហើយមករទេះមករមោអីចឹងទៅណាដល់ឲ្យសម្រេចសម្រួចគេពិនិត្យមើលមាសបានតិចតែមួយណាញាតិញោមហ្នឹងហើយដល់ឲ្យញាតិញោមមានបញ្ញាញាតិញោមឆ្លាតស្គាល់មាសច្បាស់ណាចាប់យកតែមកដុំមកណាបានចំមាសសុទ្ធល្អតែម្ដងណាមិនសូវខាតកម្លាំងមិនសូវខាតពេលវេលាណាហើយបានរបស់ល្អបានរបស់សុទ្ធទៀតណាយ៉ាងណាការធ្វើទៀននឹងដូចគ្នាអញ្ចឹងណាអញ្ចឹងបានមានពាក្យបុរាណណាបុរាណភាសិតលោកពោលថាចង់បន់បានបាបចោចចើងចង់លៀបរែងបាត់ធនទៅណាយើងចង់បានបន់ប៉ុន្តែវាទៅជាបានបាបទៅវិញណាអាត្មាឧទាហរណ៍ណាឧទាហរណ៍មិនមែននៅស្រុកជើងព្រៃយើងទេមិនមែននៅស្រុកព្រៃឈរទេណាឧទាហរណ៍នៅកន្លែងផ្សេងណាពូណាធ្វើបុណ្យបច្ច័យ4បុណ្យចម្រើនព្រះជន្មជូនឪពុកម្ដាយអញ្ចឹងក៏ទិញ A B C D មកទាំងកេះយកមកទទួលភ្ញៀវហ្មងញាតិញោមណាខំលើកយកមកពង្វៀងបដាយជគុណអ្នកសំដែងធัวដើរវៀងខាងក្រោយក្រែទេសនាខ្លាចដូចគុណឃើញយកមកនិយាយដាក់មីក្រូណាប៉ុន្តែអាត្មាវាសភ្នែកទៅប៉ះណាប៉ះកេះ A B C D ហ្នឹងណាសួរទៅថាយកអីយកមករៀបចំទទួលភ្ញៀវហ្នឹងថាំងបដាយជគុណអាហ្នឹងគាត់នៅខ្ចីផ្ទះគេដាក់សិនទេតាមពិតតក្រូចទេណាហ្នឹងវាដាច់មុខសាមួយទៀតបាត់ទៅហើយញាតិញោម
ណាហើយខ្ចីផ្ទះគេដាក់ឲ្យក៏ច្រើនកេះម្លេះណាទឹកក្រូចដូចជាទឹកក្រូចកូកាកូឡាអីប៉ប៊ីអីគេមានផ្ទះរបស់គេណាគេមិនដែរទៅដើរនៅផ្ទះអ្នកផ្សេងឯណាអញ្ចឹងនឹងញាតិញោមឃើញហ៎ចង់បន់បានបាបហើយណាគិតតែថាធ្វើអញ្ចឹងទៅចម្រើនព្រះជន្មណាចម្រើនអាយុជូនលោកឪពុកអ្នកម្ដាយធ្វើបន់នឹងឲ្យបានបន់កុសលច្រើនប៉ុន្តែវាអត់បានបន់ទៅវិញមច្ចៈទានណាងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងហើយដាក់ទានគ្រឿងសង្វឹងគ្រឿងញៀនអត់បានបន់ទេញាតិញោមណាហ្នឹងហើយជម្រាបជូនញាតិញោមឲ្យបានដឹងអញ្ចឹងយើងត្រូវចែកគ្នាឲ្យដាច់ណាពេលធ្វើបន់ឲ្យច្បាស់ជាធ្វើបន់ជប់លៀងឲ្យប្រកាសឲ្យជប់លៀងការកូនប្រុសស្រីខួបកំណើតអីយើងបែងចែកគ្នាឲ្យដាច់កុំឲ្យច្រឡំគ្នាច្បូកច្បល់គ្នាបន់ក៏ដូចការការក៏ដូចជប់លៀងអញ្ចឹងវាមិនដឹងមួយណាបន់មិនដឹងមួយណាបាបទេវាច្បល់គ្នាអស់ហើយញាតិញោមណាប៉ុន្តែទោះបីយើងច្បូកច្បល់យើងអត់ដឹងអត់យល់អញ្ចឹងក៏នៅតែមានទោសមានបាបដែរញាតិញោមមែនថាញាតិញោមអត់ស្គាល់ភ្លើងញាតិញោមចាប់ភ្លើងទៅអត់ក្តៅអត់រលាកមែនទេណាមិនស្គាល់ភ្លើងក៏ដោយណាឲ្យតែប៉ះភ្លើងគឺរលាកគឺក្តៅហើយណាមិននិយាយពីរឿងអ្នកស្គាល់មិនស្គាល់ទេយើងតែងតែយល់ថាអីទេយើងមិនទាន់ចូលវត្តសុំសិលណាយើងនៅក្មេងអញ្ចឹងធ្វើបាបទៅអត់បាបមែនទេអានឹងយើងអ្នកយល់តាណាប៉ុន្តែបុណ្យបាបគឺជាច្បាប់ធម្មជាតិណាបុណ្យបាបមិនមែនព្រះសម្មាសម្ពុទ្ធព្រះអង្គជប់បង្កើតឡើងទេបុណ្យបាបគឺជារឿងច្បាប់ធម្មជាតិច្បាប់ធម្មជាតិអត់ចេះយោគយល់អ្នកណាមួយទេញាតិញោមណាអ្នកមើលសពមុខមន្ត្រីព្រះរាជាអុកញ៉ាក្រឡាហោមគង់ណាអ្នកណាក៏ដោយឲ្យតែធ្វើអំពើបាបគឺត្រូវតែទទួលផលបាបអញ្ចឹងណាដូចយើងចាប់កាន់ភ្លើងអញ្ចឹងញាតិញោមណាព្រះរាជាកាន់ភ្លើងក៏ក្តៅក៏រលាកយើងប្រជារាស្ត្រសាមញ្ញធម្មតាកាន់ភ្លើងក៏ក្តៅក៏រលាកព្រះសង្ឃភិក្ខុសាមណេរកាន់ភ្លើងក៏ក្តៅក៏រលាកដូចគ្នាអ្នកកាន់ពុទ្ធសាសនាកាន់ភ្លើងក៏ក្តៅក៏រលាកអ្នកដែលមិនកាន់ពុទ្ធសាសនាឲ្យតែចាប់ប៉ះភ្លើងគឺក្តៅគឺរលាកដូចគ្នាមែនទេញាតិញោមណាពីព្រោះវាជាច្បាប់ធម្មជាតិណាច្បាប់ធម្មជាតិដូចកើតចាស់ឈឺស្លាប់អញ្ចឹងណាបងណាកើតចាស់ឈឺស្លាប់អូមិនមែនមានតែយើងនៅស្រុកខ្មែរមិនមែនមានតែយើងអ្នកកាន់ពុទ្ធសាសនាអីវាជាច្បាប់ធម្មជាតិជាមរតករបស់សត្វលោកណាបងណាអញ្ចឹងយើងសិក្សាឲ្យយល់អំពីសច្ចធម៌ណាធម៌របស់ព្រះសម្មាសម្ពុទ្ធគឺជាសច្ចធម៌ឬជាច្បាប់ធម្មជាតិព្រះសម្មាសម្ពុទ្ធព្រះអង្គអត់បានជប់បង្កើតទ្រឹស្ដីទាំងអស់នឹងឡើងទេអត់បានបង្កើតធម៌នឹងឡើងទេប៉ុន្តែព្រះអង្គជាអ្នកត្រាស់ដឹងណាបងហៅថាព្រះអង្គត្រាស់ដឹងនៅសច្ចធម៌ពេលដែលព្រះអង្គត្រាស់ដឹងនៅសច្ចធម៌នឹងហើយព្រះអង្គក៏ប្រកាសសម្ដែងប្រាប់ដល់យើងទាំងអស់គ្នាដែលជាអ្នកមិនដឹងដែលជាអ្នកល្ងិតល្ងងមានមោហៈមានអវិជ្ជាគ្របសង្កត់ណាចម្រើនពរស្ដាប់តួនស្ដាប់យល់ហេញាតិញោមណាសូមអនុមោទនីសូមអនុមោទនីបុណ្យណាចម្រើនពរហ្នឹងហើយណាជាអង្គរបស់អ្នក
ធ្វើណាអង្គរបស់ទាយកណាណាគឺមុនពេលធ្វើទានមានចិត្តជ្រះថ្លាពេលកំពុងធ្វើទានក៏មានចិត្តជ្រះថ្លាពេលដែលធ្វើទានរួចហើយណាបរិច្ចាគទានរួចហើយធ្វើបុណ្យរួចហើយក៏មានចិត្តជ្រះថ្លានឹងទៀតណាចម្រើនពរនឹងជាអង្គទី3ណាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងណាវាអាចប៉ះពាល់ដែរញាតិញោមណាប៉ះពាល់ផ្លូវចិត្តផ្លូវអារម្មណ៍ខ្លះៗដែរប្រសិនបើយើងអត់បានសង្រួមណាពេលធ្វើទានរួចហើយចឹងទៅបូកសរុបមើលបញ្ជី100ទៅខាតណាអស់ចំណាយប្រាក់នឹងប្រមាណណាបែបឃើញតំណងអស់ច្រើនអាហ្នឹងចិត្តបធុជជននឹងអាចងាករេដែរញាតិញោមណាអាចទៅជាមានការសោកស្ដាយអីចឹងទៅដោយប្រការណាមួយណាពីព្រោះធ្លាប់មានប្រវត្តិរឿងរ៉ាវនៅក្នុងគម្ពីរធម៌អានឹងមានអ្នកដែលបានធ្វើទានរួចហើយចឹងទៅណាបូកសរុបបញ្ជី100មើលទៅអស់ប៉ុណ្ណេះនឹកស្ដាយក្រោយណានឹកស្ដាយក្រោយស្ដាយទ្រព្យសម្បត្តិដែលខំប្រឹងប្រែងធ្វើការរកស៊ីមកបែកញើសហូរញើសណាប្រគេនសមណៈត្រងោលណាប្រគេនភិក្ខុសាមណេរយកទៅឆាន់សឹងបានប្រយោជន៍អីណានឹងវាអាចប៉ះពាល់ទៅដល់ផ្លូវចិត្តចុងក្រោយអញ្ចឹងអង្គទី3ហ្នឹងព្រះសម្មាសម្ពុទ្ធប្រងសំដែងអប់រំថាត្រូវតម្កល់ចិត្តឲ្យមានសទ្ធាជ្រះថ្លាណាពោហ្នឹងហើយអង្គទាំង3ហ្នឹងគឺជាអង្គរបស់ទាយកកាលណាបើពុទ្ធបរិស័ទទាយកទាយិកាបានតម្កល់ចិត្តបានតម្កល់ទានហ្នឹងណាប្រកបទៅដោយចិត្តក្នុងកាលទាំង3ហ្នឹងណាគឺបរិស័ទខាងអ្នកឲ្យញាតិញោមណាណាញាតិញោមទាយកទាយិកានឹងជាអ្នកបរិស័ទណាទៀននឹងគឺទៀនបរិស័ទហើយណានៅក្នុងឆលង្កៈទៀនណាឥឡូវដល់អង្គរបស់បដគាហកៈអង្គរបស់អ្នកទទួលម្ដងណាញាតិញោមជាទាយកទាយិកាគ្រប់ហើយបរិស័ទស្អាតល្អហើយណាប៉ុន្តែនៅខាងបដគាហកៈម្ដងណាបដគាហកៈនឹងណាភិក្ខុសាមណេរទោះបីជាលោកនៅជាបឋជនលោកមិនទាន់បានសម្រេចព្រះអរហត្តផលជាប្រខីណាស្របអស់កិលេសរាគៈតោសៈនិងមោហៈក៏ពិតមែនប៉ុន្តែលោកជាអ្នកប្រតិបត្តិតាមធម៌តាមវិន័យប្រតិបត្តិនៅសមណធัวដើម្បីរំលត់នៅកិលេសថ្នាក់រិយៈណាចម្រើនពរអានឹងក៏ចាត់ចូលនៅក្នុងអង្គឆលង្កៈទៀននឹងដែរណាអត់មានទាស់ខុសទេព្រះសម្មាសម្ពុទ្ធប្រងសំដែងណាពរវិតរិយៈវាហន្តិរិយៈវិន័យយវាបដិបណ្ណាណាជាអ្នកអស់នៅកិលេសថ្នាក់រិយៈឬមួយក៏កំពុងតែប្រតិបត្តិធัวដើម្បីឲ្យអស់កិលេសរាគៈបើបានប្រខីណាស្របជាព្រះអរហន្តដែលអស់កិលេសថ្នាក់រាគៈក៏ជាការប្រសើរក៏ជាការប្រប្រែងថ្លៃថ្លាប៉ុន្តែទោះបីជាលោកនៅជាបឋជនលោកមិនមែនជាព្រះអរហន្តប៉ុន្តែលោកកំពុងតែប្រតិបត្តិធัว
កំពុងតែសិក្សាព្រះធម៌ដើម្បីឲ្យអស់កិលេសថ្នាក់រាគៈអំពីខន្ធសន្តានរបស់លោកណាអញ្ចឹងបានព្រះអង្គបញ្ញត្តិវិន័យណាពូវិន័យនៅក្នុងភិក្ខុបាទិមោក227សិក្ខាបទណា220បូកនឹងអធិករណៈសមថៈណា7ទៀតណាត្រូវជា227ណាសិក្ខាបទនឹងគឺជារបងសម្រាប់ឲ្យសិលរបស់ភិក្ខុនឹងបានបរិសុទ្ធណាចម្រើនពរណាក្នុងវិន័យណាសម្រាប់សាមណេរវិន័យរបស់សាមណេរក៏ត្រូវប្រតិបត្តិនៅក្នុងសាមណេរវិន័យណាវិន័យរបស់ភិក្ខុវិន័យរបស់សាមណេរនឹងហើយគឺជាធัวសម្រាប់ដឹកនាំបុគ្គលនោះឯងឲ្យឆ្ពោះទៅរកការអស់កិលេសថ្នាក់រាគៈណាអញ្ចឹងទោះបីជាលោកនៅជាបឋជនក៏ដោយក៏ប៉ុន្តែលោកជាអ្នកមានសិលបរិសុទ្ធលោកជាអ្នកប្រតិបត្តិនៅធម៌វិន័យដ៏ល្អអាហ្នឹងក៏ចាត់ចូលនៅក្នុងឆលង្គទានធ្វើទានរបស់ពុទ្ធបរិស័ទទាយុទាយិកាហ្នឹងឲ្យបានអានិសង្សច្រើនណាសិលរបស់លោកហ្នឹងបើប្រៀបទៅនឹងស្រែដូចជាជីអញ្ចឹងញាតិញោមណាពីព្រោះព្រះសង្ឃគឺជាស្រែបុណ្យណាធម្មតាស្រែវាមាន2ស្រែមានជីជាតិស្រែអត់ជីជាតិណាចម្រើនពរព្រះអង្គសម្ដែងណាណាស្រែទាំងឡាយមានស្មៅជាតោសយ៉ាងណាសត្វលោកទាំងអស់ហ្នឹងក៏មានរាគៈជាតោសផងដែរណាស្រែរបស់យើងកាលណាវាមានដុះស្មៅច្រើនវាបោកសន្ទូងមែនទេញាតិញោមណាវាធ្វើឲ្យសន្ទូងរបស់យើងហ្នឹងណាងាប់ខូចអស់ឬមួយក៏វាថយទិន្នផលមិនសូវបានផលច្រើនទេដោយសារវាមានស្មៅណាយ៉ាងណាសត្វលោកក៏មានកិលេសរាគៈហ្នឹងជាតោសផងដែរកាលណាបើសត្វលោកនោះឯងក្រាស់ទៅដោយរាគៈមានសិលមិនបរិសុទ្ធក៏ជាហេតុនាំឲ្យទាយុពុទ្ធបរិស័ទធ្វើទៀនទៅមិនបានទទួលអានិសង្សច្រើនណាពកាត់បន្ថយអានិសង្សទៀនរបស់ទាយុណាដូចជាស្មៅដែលបំផ្លាញសន្ទូងសំណាបធ្វើឲ្យស្រែរបស់ពុទ្ធបរិស័ទធ្វើឲ្យផលស្រូវរបស់ពុទ្ធបរិស័ទនឹងធ្លាក់ចុះអញ្ចឹងដែរណាស្ដាប់តួនស្ដាប់យល់ទេញាតិញោមណាសូមអនុមោទនីសូមអនុមោទនីបុណ្យណាចម្រើនពរស្ដាប់តួនស្ដាប់យល់ទាំងអស់គ្នាទេប្រសូតណាសំដែងអំពីឆលង្គទានទានប្រកបដោយអង្គ6ដែលពុទ្ធបរិស័ទទាយុទាយិកាធ្វើទៅហើយបានទទួលនៅផលានិសង្សច្រើនណាសំដែងអំពីអង្គរបស់អ្នកធ្វើ3ណាឥឡូវចូលដល់អង្គរបស់អ្នកទទួលគឺបដិគ្គាហកបានដល់ភិក្ខុសាមណេរណាចម្រើនពរណាទោះបីជាលោកជាបឋជនណាមិនទាន់អស់កិលេសក៏ពិតមែនប៉ុន្តែលោកជាអ្នកត្រត្រង់ធម៌វិន័យជាអ្នកប្រតិបត្តិធម៌វិន័យដើម្បីឲ្យអស់នៅកិលេសរាគៈនឹងអំពីខន្ធសន្តានរបស់លោកណានឹងជាអង្គទី1ណាអង្គទី2ជាអ្នកប្រាជ្ញានៅកិលេសថ្នាក់ទោសៈឬក៏ជាអ្នកកំពុងតែប្រតិបត្តិធัวដើម្បីលះបង់នៅកិលេសថ្នាក់ទោសៈណាចម្រើនពរ
នឹងហើយកិលេសវាមាន3ណាវីតតោសាណាវីតតោសាវីតរិយគាវីតមោហាណាហ្នឹងគឺលោកជាអ្នកអស់នៅកិលេសរិយគៈអស់នៅកិលេសតោសៈអស់នៅកិលេសមោហៈឬមួយក៏នៅមានកិលេសរិយគៈតោសៈមោហៈប៉ុន្តែលោកប្រតិបត្តិធัวដើម្បីឲ្យអស់កិលេសទាំង3ហ្នឹងចម្រើនពរណាលោកនៅជាបឋជនក៏ពិតមែនប៉ុន្តែលោកជាអ្នកត្រត្រង់ធัววินัยណាអញ្ចឹងឲ្យបានជាព្រះអង្គសំដែងបញ្ញត្តិនៅក្នុងវិន័យហ្នឹងអាត្មាភាពសំដែងមុននេះថាស្រែទាំងឡាយមានស្មៅជាតោយ៉ាងណាសត្វលោកក៏មានរិយគៈជាតោណាស្រែទាំងឡាយមានស្មៅជាតោយ៉ាងណាសត្វលោកនេះក៏មានតោសៈជាតោផងដែរណាតោសៈគឺសេចក្តីខឹងក្រោធណាបងណាអញ្ចឹងណាលោកប្រៀបព្រះសម្មាសម្ពុទ្ធប្រងត្រង់ប្រៀបណាកិលេសថ្នាក់តោសៈនឹងទៅជាស្មៅណាស្មៅដែលធ្វើឲ្យសន្ទូងសំណាបយើងខូចណាធ្វើឲ្យស្រែយើងថយទិន្នផលស្រូវយ៉ាងណាបើបដិគិហកៈនឹងជាបុគ្គលទ្រុះសិលជាអ្នកក្រាស់ទៅដោយកិលេសថ្នាក់តោសៈក៏ធ្វើឲ្យផលទានរបស់ពុទ្ធបរិស័ទរបស់ទាយកនឹងត្រូវថយអានិសង្ឃដែរណាចម្រើនពរណានឹងគឺជាអង្គទី2ណាអង្គទី3ជាអ្នកប្រះចាកនៅកិលេសថ្នាក់មោហៈឬក៏កំពុងតែប្រតិបត្តិធัวដើម្បីឲ្យអស់នៅកិលេសថ្នាក់មោហៈអញ្ចឹងកិលេសនឹងវាមាន3ណាដែលជាបាបជាអកុសលជាអកុសលមូលដែលប្រៀបដូចជាស្មៅណាជាតោសរបស់ស្រែណាកាលណាបើមានកិលេសលោភៈតោសៈមោហៈមានកិលេសរិយគៈតោសៈនិងមោហៈហើយធ្វើឲ្យណាចិត្តរបស់បុគ្គលនឹងសៅមងណាសៅមងទៅញាតិញោមពុទ្ធបរិស័ទទាយកទាយិកាធ្វើទានមកមិនសូវទទួលបានផលានិសង្ឃច្រើនទេចម្រើនពរណាអញ្ចឹងប្រសិនបើទៀននឹងណាប្រកបទៅដោយអង្គ6យ៉ាងដូច្នេះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាជាទៀនដែលមានផលានិសង្ឃច្រើនណាអញ្ចឹងញាតិញោមពុទ្ធបរិស័ទណាមិនចាំបាច់ភ័យព្រួយបារម្ភទេណាទោះបីសម័យយើងសពថ្ងៃណាអស់ព្រះអរហន្តក៏ពិតមែនប៉ុន្តែនៅមានប្រសង្សាវៈរបស់ព្រះសម្មាសម្ពុទ្ធដែលលោកខំប្រឹងប្រែងគោរពប្រតិបត្តិធម៌វិន័យខំប្រឹងប្រែងអប់រំចិត្តដើម្បីឲ្យអស់កិលេសរិយគៈតោសៈនិងមោហៈអញ្ចឹងញាតិញោមពុទ្ធបរិស័ទធ្វើទានទៅក៏នៅតែទទួលបានផលានិសង្ឃច្រើនដោយសម័យពុទ្ធកាលអញ្ចឹងណាចម្រើនពរណាសូមអនុមោទនីសូមអនុមោទនីបុណ្យណាចម្រើនពរស្ដាប់តួនស្ដាប់យល់ទាំងអស់គ្នាទេណាឆលង្កៈទានណាជាទានប្រកបទៅដោយអង្គ6គឺអង្គរបស់ទាយកទាយិកាអ្នកធ្វើទាន3អង្គរបស់បដិគ្គាហកភិក្ខុសាមណេរដែលជាអ្នកទទួលទាននឹងក៏មាន3ដូចគ្នាណា3បូកនឹង3ត្រូវជា6ណាកាលណាប្រ
្រកបដោយអង្គទាំង6នេះជាទានដែលមានផល្លានិសង្ឃច្រើនណាអាត្មាភាពមានរឿងបុគ្គលិដ្ឋានមួយដែលមានសម្ដែងនៅក្នុងគម្ពីរព្រះសូត្រសម្ដែងអំពីណាព្រះសម្មាសម្ពុទ្ធបរមគ្រូរបស់យើងប្រងយាងទៅបណ្ឌបាតប្រោសសត្វនៅក្នុងក្រុងរាជក្រឹត្យណាប្រោសដល់ស្ត្រីត្រកូលច័ន្ទឌៀលម្នាក់ណាពរជាអ្នកកំសត់ទូរគត់ក្រខ្សត់ណាមគ្គហលកៈច័ន្ទឌៀលីណាស្ត្រីណាវ័យចំណាស់ណាកើតនៅក្នុងត្រកូលច័ន្ទឌៀលកំសត់ក្រីក្រណានៅស្រុកឥណ្ឌាហ្នឹងមានការបែងចែកវណ្ណៈមនុស្សទៅតាមពណ៌សម្បុរទៅតាមឋានៈញាតិញោមណាការបែងចែកវណ្ណៈហ្នឹងវាមានជាប់ជាប្របីនៃទំនៀមទម្លាប់នឹងរាប់រយរាប់ពាន់ឆ្នាំមកណាតាំងពីមុនសម័យព្រះសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់ក៏នៅតែមានការបែងចែកវណ្ណៈរហូតមកដល់ព្រះអង្គបានត្រាស់ដឹងជាប្រពុតហើយក៏នៅតែមានការបែងចែកវណ្ណៈអញ្ចឹងចម្រើនពរណាវណ្ណៈព្រាមវណ្ណៈស្ដាច់វណ្ណៈវេស្សណាវណ្ណៈវេស្សហ្នឹងគឺពួកអ្នកជំនួញណាអ្នកជំនួញអ្នកស្រែអ្នកចំការរកស៊ីលក់ចាញ់ទិញចូលហ្នឹងគេហៅថាពួកវេស្សណាហើយវណ្ណៈមួយទៀតគឺវណ្ណៈសូទ្រៈណាសូទ្រៈគឺជាវណ្ណៈទាសណាទាសាទាសីរបស់គេខ្ញុំបំរើរបស់គេណាហើយចូលពួកច័ន្ទឌៀលណាពួកច័ន្ទឌៀលហ្នឹងគឺជាមនុស្សក្រៅវណ្ណៈណាអត់មានចែងនៅក្នុងវណ្ណៈទាំង4ហ្នឹងទេច័ន្ទឌៀលហ្នឹងចេះញាតិញោមណាប្រភពដើមប្រវត្តិរឿងរ៉ាវរបស់ច័ន្ទឌៀលហ្នឹងគឺណាអ្នកត្រកូលខ្ពស់ត្រកូលធំធំហ្នឹងដូចជាត្រកូលព្រាមត្រកូលស្ដាច់ហ្នឹងណាទៅប្រព្រឹត្តសហាយស្មន់ជាមួយនឹងទាសាទាសីរបស់ខ្លួនណាទំលាយវណ្ណៈណាពោដល់ទៅវណ្ណៈខ្ពស់ខ្ពស់ទាំង3ហ្នឹងទៅសហាយស្មន់ណាខុសសិលធម៌ជាមួយនឹងទាសាទាសីរបស់ខ្លួនដល់ឱកាសកូនមកគេហៅថាកូនហ្នឹងច័ន្ទឌៀលកូនច័ន្ទឌៀលពីព្រោះកូនហ្នឹងជាកូនក្រៅវណ្ណៈណាព្រះអត់បានរៀបចំចាត់ចែងមកថាឲ្យនៅក្នុងវណ្ណៈណាមួយឯងណាពីព្រោះព្រាមណាយកបានតែព្រាមដូចគ្នាស្ដាច់យកបានតែស្ដាច់ដូចគ្នាវេស្សយកបានតែវេស្សដូចគ្នាសូទ្រៈយកបានតែសូទ្រៈដូចគ្នាណាដល់ទៅព្រាមដល់ទៅខ្សត់ដល់ទៅវេស្សនឹងទៅណាទំលាយវណ្ណៈឆ្លងវណ្ណៈអញ្ចឹងដល់ទៅពេលបានកូនប្រុសស្រីមកកូនប្រុសស្រីហ្នឹងគេហៅថាកូនច័ន្ទឌៀលណាពោដល់ឲ្យកូននឹងវាច្រើនឡើងច្រើនឡើងអញ្ចឹងទៅណាគេបំរបងចេញតកាណាមនុស្សទំលាយវណ្ណៈណាបែកធ្លាយវណ្ណៈមានកូនមកអញ្ចឹងកូននឹងគេអត់ឲ្យនៅស្រុកភូមិជាមួយឯងគេបំរបងចោលគេបណ្ដិញចោលអញ្ចឹងទៅណាដល់វាច្រើនឡើងច្រើនឡើងទៅវាកើតទៅជាក្រុមអ្នកច័ន្ទឌៀលទៅជាបកច័ន្ទឌៀលមួយណារាប់រយរាប់ពាន់គ្រួសារទៅណាប្រមូលផ្ដុំគ្នាអញ្ចឹងទៅคลายទៅជាភូមិច័ន្ទឌៀលមួយណាព្រះសម្មាសម្ពុទ្ធវេលាព្រឹកព្រៀងណាពវេលាមុនបែកបច្ចុះណាម៉ោង3កន្លះទៀបភ្លឺម៉ោង4ទៀបភ្លឺហ្នឹង
ប្រងគង់ប្រមាលមើលឧបនិស័យសัตว์លោកណាប្រកបទៅដោយទឹកចិត្តករុណាជាអបមញ្ញាធัวណាអបមញ្ញាគុណរបស់ព្រះអង្គប្រមាលមើលសัตว์លោកចឹងទៅក៏បានឃើញឧបនិស័យមហលកចន្ទាលីណាស្ត្រីវ័យចំណាស់ដែលឋិតនៅក្នុងត្រកូលចន្ទាលនឹងចូលទៅក្នុងសំណាញ់ញៀនរបស់ព្រះអង្គណាពោថាព្រះអង្គអាចជួយស្រោចស្រង់បានជួយប្រោសបានពីព្រោះគាត់មានឧបនិស័យបានសាងមកពីជាតិមុនណាប៉ុន្តែដោយសារទោសរបស់វត្តដាក់ទោសរបស់កិលេសទោសរបស់អំពើបាបដែលបានសាងមកនៅក្នុងសង្សារវត្តនឹងក៏បាននាំវិបាកបដិសន្ធិវិញ្ញាណចិត្តឲ្យមកចាប់កំណើតកើតនៅក្នុងត្រកូលចន្ទដៀលអញ្ចឹងទៅណាប៉ុន្តែឧបនិស័យការដែលធ្លាប់សន្សំនៅក្នុងរឿងការបរិច្ចាគទានរក្សាសិលចម្រើនភាវនានឹងអត់មានបាត់បង់ទៅណាទេគឺនៅជាប់នៅក្នុងចិត្តនឹងឯងណាអញ្ចឹងព្រះអង្គណាប្រលឹមឡើងព្រះអង្គក៏បានឃ្លុំចីវរប្រដាប់ទៅដោយបាទណាព្រះអង្គទ្រង់កាន់បាទណាស្ដេចនាំភិក្ខុសង្ឃជាច្រើនរយអង្គនិមន្តចូលទៅកាន់ក្រុងរាជគ្រឹះដើម្បីទ្រង់បិណ្ឌបាទណាហើយពេលនោះមានព្រះមហាមោគ្គលានជាបច្ឆាសមណៈណាកាលនោះមិនទាន់មានព្រះអានន្ទទេព្រះអានន្ទអត់ទាន់បានបួសទេញាតិញោមណាព្រះអានន្ទបួសក្រោយមកតាណាបួសក្រោយព្រះមហាមោគ្គលានបួសក្រោយព្រះសារីបុត្រទេណាមិនទាន់ណាព្រះអានន្ទក៏មិនទាន់បានបួសហើយព្រះអង្គក៏មិនទាន់មានភិក្ខុជាពុទ្ធុបដ្ឋាកនឹងដោយត្រឹមត្រូវដោយច្បាស់លាស់ណាមិនទាន់មានភិក្ខុដែលជាពុទ្ធុបដ្ឋាកនឹងជាផ្លូវការនៅឡើយទេណាភិក្ខុដែលជាពុទ្ធុបដ្ឋាកជាអ្នកជំនួយការណាជាអ្នកបំរើផ្ទាល់ព្រះអង្គជាផ្លូវការនឹងគឺព្រះអានន្ទណាប៉ុន្តែឥឡូវព្រះអានន្ទមិនទាន់បានចូលមកបួសនៅឡើយណាព្រះមហាមោគ្គលាននៅជាអ្នកឧបថាព្រះសម្មាសម្ពុទ្ធទៅជាប់តាមព្រះសម្មាសម្ពុទ្ធចូលទៅក្នុងក្រុងរាជគ្រឹះចឹងទៅណាហើយស្ត្រីវ័យចំណាស់ណាមហលកចន្ទាលីនឹងជាអ្នកសុំទានគេញាតិញោមមកជ្រាបហើយអ្នកសុំទាននោះណាមានទៅសម្ពុទ្ធអាវនឹងថ្មីសម្ពុទ្ធអាវនឹងល្អឯណាណារូបរាងកាយនឹងក៏មិនសូវជាបានងូតទឹកអីបានស្អាតបាតត្រឹមត្រូវទេដើរសុំទានគេយប់ត្រង់ណាដេកត្រង់នឹងញាតិញោមអ្នកសុំទាននៅស្រុកឥណ្ឌានឹងច្រើនណាចម្រើនពរណាសម័យសពថ្ងៃនឹងជាង18លានអ្នកញាតិញោមណាគ្រាន់តែពួកអត់មានទីពឹងកូនចៅចៅទួតចៅលួតរបស់តាជូជក់ញាតិញោមណាជូជក់ហ្នឹងគាត់ជាបាក់ស្មោមណាអញ្ចឹងតាជូជក់ហ្នឹងបាត់បង់ជីវិតទៅកូនចៅចៅទួតចៅលួតចៅលាគាត់ហ្នឹងឥឡូវហ្នឹងវាកើនកាន់តែច្រើនឡើងច្រើនឡើងដល់ទៅជាង18លានអ្នកណាខ្មែរយើងបានស្មើអ្នកសុំទាននៅស្រុកឥណ្ឌាទេណាបងណាអញ្ចឹងក៏
ណាដើរត្រាច់រងគាត់សុំទៀនគេពីកន្លែងមួយទៅកន្លែងមួយណាបានឆ្អែតពោះខ្លះមិនបានខ្លះអញ្ចឹងទៅពីព្រោះយើងអ្នកសុំទៀនគេនោះមិនមែនចេះតែបានដូចចិត្តទេណាបងនេះជាទោសរបស់វត្តដាក់ឲ្យញាតិញោមណាសូមបីយើងទាំងអស់គ្នាណានៅក្នុងសង្សារវត្តហ្នឹងក៏ធ្លាប់កើតជាមនុស្សប្រភេទហ្នឹងដែរញាតិញោមណាព្រះសម្មាសម្ពុទ្ធប្រងសំដែងណាបងប្រសិនបើយើងបានឃើញបុគ្គលណាមួយបានឃើញជនណាមួយដែលកំសត់ទូរគត់ក្រីក្រលំបាកលំបិនវេទនាណាព្រះអង្គឲ្យគិតពិចារណាថាសូម្បីតែអត្តភាពបែបនេះសូម្បីតែជីវិតបែបនេះក៏អាត្មាអញធ្លាប់បានភពប្រសពធ្លាប់បានជួបធ្លាប់បានកើតរួចមកហើយធ្លាប់បានដើរតួរួចមកហើយនៅក្នុងសង្សារវត្តនេះมันមានជាតិកំណើតណាមួយដែលយើងមិនធ្លាប់បានកើតទេនៅក្នុងវាលវត្តដ៏សង្សារណាយើងបានស្ដាប់បានគិតបានពិចារណាអញ្ចឹងទៅជាកម្លាំងចិត្តមួយជួយឲ្យយើងខំប្រឹងប្រែងសាងអំពើល្អខំប្រឹងប្រែងធ្វើទានសលភាវនាដើម្បីរំដោះខ្លួនយើងឲ្យរួចផុតអំពីសេចក្តីទុក្ខនៅក្នុងវាលវត្តដ៏សង្សារនេះណាតែកាលណាមានសេចក្តីទុក្ខតែកាលណានៅមានកិលេសកើតចាស់ឈឺស្លាប់នៅក្នុងវាលវត្តសង្សារនឹងហើយគឺវាតែងតែជួបនៅរឿងរ៉ាវទាំងអស់ហ្នឹងញាតិញោមណានៅជាបឋជនណាបើជាភរិយធ្ងន់ម្ដងកើតជាមនុស្សម្ដងកើតជាទេវតាម្ដងកើតជាសត្វដេរឆានម្ដងកើតជានរកជាប្រែតជាអសូរកាយអីចឹងទៅទៅតាមការរៀបចំរបស់កម្មណាបុណ្យកុសលជួយរៀបចំមកឲ្យបានមកកើតជាមនុស្សបានមកកើតជាមនុស្សហើយមានសេចក្តីប្រមាថភ្លើតភ្លើនភ្លេចខ្លួនអត់បានសមាទានសិលអត់បានរក្សាសិលឲ្យបានបរិសុទ្ធពេលដែលអស់ជីវិតទៅទៅឯណាវិញញាតិញោមណាមិនទៅនរកវិញណាចម្រើនពរមិនទៅនរករួចពីនរកមិនមកកើតជាប្រេតណារួចពីកើតជាប្រេតមកមិនកើតជាអសុរកាយมันកើតជាអសូរកាយរួចពីអសូរកាយមកទៅឯណាมันទៅសត្វដេរឆានណាអ្នកដែលព្រុសតម្លង់ញាតញោមហ្នឹងណាបើអ្នកដែលយំមេវម៉ៅហ្នឹងណាហ្នឹងស្រាលហើយទោសហ្នឹងបានស្រាលហើយរួចពីនរករួចពីប្រែតមកហើយនៅមកកើតជាមនុស្សទៀតណាប៉ុន្តែមនុស្សដែលរួចពីកំណើតអបាយភូមិថ្មីថ្មីហ្នឹងណាមិនសូវគ្រប់លក្ខណៈទេញាតញោមណាច្រើនតែជាមនុស្សវិកលចរិតណាញាតញោមធ្លាប់ឃើញអ្នកណាយកខោមកបង់កកដើរតាមផ្សារទេញាតញោមណាបានខោមួយស្លៀកមិនស្លៀកទេយកមកបង់នឹងកកណាដើរនឹងផ្សារព្រៃតតឹងយើងហ្នឹងណាបើណានឹងរួចពីអបាយភូមិមកហើយណាដោយសារអីបានទៅកើតកំណើតទាំងអស់ហ្នឹងមកពីដាច់សិល5ណាព្រោះអត់បានសមាទានសិលឲ្យបានបរិសុទ្ធល្អណាបានកើតមកជាមនុស្សដោយសារអានិសង្សរបស់បុណ្យប៉ុន្តែមានសេចក្តីប្រមាថពិសាបុណ្យចាស់អស់បរិភោគបុណ្យចាស់អស់ជាតិក្រោយស្លាប់ទៅដូរអត្តភាពអញ្ចឹងដូចមហលកៈចន្ទឌីលីណាព្រោះស្ត្រីវ័យចំណាស់នៅក្នុងត្រកូលចន្ទឌីលនឹងអញ្ចឹងណាព្រះអង្គពិចារណាមើលទៅថាអស់បុណ្យហើយបុណ្យដែលជួយចាត់ចែងរៀបចំ
ឲ្យបានមកកើតជាមនុស្សហ្នឹងក៏វាតិចតួចស្ដួចស្ដាងពេលដែលស្លាប់ពីមនុស្សហ្នឹងទៅត្រូវធ្លាក់ទៅនរកវិញញាតិញោមពីព្រោះក្នុងជាតិហ្នឹងអត់បានធ្វើបុណ្យអីសោះតាំងពីកើតធំដឹងក្តីកាលណាមកធ្វើតែអំពើបាបកម្មណាអញ្ចឹងបុណ្យចាស់ក៏វិចិត្រអស់បុណ្យថ្មីក៏មិនបានធ្វើបន្ថែមទៀតអញ្ចឹងស្លាប់ទៅមានតែទៅជួបយមបាលជួបយមរាជនឹងវិញទេពីមុនកាលដែលយមបាលយមរាជរៀបនឹងដោះលែងមកណាសន្យាណាពោចុះកងត្រាជាមួយយមបាលយមរាជថាបបិទ្ធលោកយមរាជហើយឲ្យតែខ្ញុំរួចពីនរកនឹងទៅខ្ញុំទៅកើតជាមនុស្សទោះជាបរោះក៏ដោយស្ត្រីក៏ដោយកំសត់ក្រីក្រយ៉ាងម៉េចក៏ដោយខ្ញុំលែងប្រព្រឹត្តនៅអំពើបាបកម្មទៀតហើយខ្ញុំលែងប្រមាថមើលងាយឪពុកម្ដាយខ្ញុំលែងដាច់សិលទៀតហើយខ្ញុំនឹងខំប្រឹងសាងតែអំពើល្អណាលោកយមរាជណាយមរាជនោះចាំទុកញាតិញោមណាដូចប្រធានពន្ធនាគារណាអ្នកឆ្មាំគុកអញ្ចឹងណាអ្នកដែលដោះលែងមកនឹងសត្វសន្យាអញ្ចឹងណាប៉ុន្តែដល់រួចពីគុកមកវាភ្លេចណារួចទៅប៉ូលីសចាប់បានបញ្ចូលគុកវិញដដែលណាព្រោះអ្នកខ្លះមកជីវិតនឹងជាប់គុករាប់មិនអស់ទេញាតិញោមណាចេញមកអញ្ចឹងទៅសន្យាចំពោះមុខនគរបាលប៉ូលីសនឹងថាឈប់ប្រព្រឹត្តអំពើបាបកម្មឈប់លួចឈប់ប្លន់ឈប់ណាកាប់សម្លាប់គេអីទៀតហើយដល់ទៅមកវាភ្លេចធ្វើនៅអំពើទុច្ចរិតនឹងទៅនគរបាលចាប់បានបញ្ចូលទៅគុកវិញដដែលណាព្រោះហ្នឹងដូចសត្វលោកហ្នឹងអញ្ចឹងកាលដែលរងទុកនៅឋាននរកឯណោះបន់ឲ្យតែបានរួចពីឋាននរកមកណាទោះបីក្រីក្រកំសត់ស៊ីអត់ស៊ីឃ្លានយ៉ាងណាក៏ដោយមិនព្រមធ្វើអំពើបាបទេដល់ឲ្យបានមកកើតជាមនុស្សភ្លេចទៅណាមានសេចក្តីប្រមាថដល់ឲ្យមានសេចក្តីប្រមាថប្រព្រឹត្តអំពើបាបកម្មផ្សេងផ្សេងទៅអស់ជីវិតទៅឯណាទៅកន្លែងដដែលវិញនឹងញាតិញោមណាទៅដល់យមបាលយមរាជទៅឃើញមុខឲ្យកលើមណាមិនអញ្ចឹងណាឃើញសន្យាចុះកងត្រាថាឈប់ប្រព្រឹត្តធ្វើអំពើបាបហើយហើយមិនមកធ្វើអីទៀតណាញាតិញោមណាសូមអនុមោទនីណាអញ្ចឹងព្រះអង្គទ្រង់ជ្រាបថាថ្ងៃហ្នឹងណាល្ងាចហ្នឹងលោកយាយត្រូវបាត់បង់ជីវិតហើយត្រូវអស់ជីវិតហើយអញ្ចឹងបើព្រះអង្គស្ដាច់មិនយាងទៅដើម្បីប្រោសទេលោកយាយនឹងត្រូវធ្លាក់នរកហើយណាតែបើព្រះអង្គបានយាងទៅណាលោកយាយបានជ្រះថ្លានឹងព្រះអង្គជ្រះថ្លានឹងគុណប្រតនៈត្រៃហើយស្លាប់នៅតែស្លាប់ដដែលប៉ុន្តែមិនធ្លាក់ចុះទៅកាន់អបាយភូមិទេបានទៅកាន់សុគតិភពបានទៅកាន់ស្ថានសួគ៌ទេវលោកណាមានប្រយោជន៍ណាញាតិញោមមានប្រយោជន៍អីចម្រើនពរណាបានបុណ្យកុសលទេបានជួបនឹងព្រះសម្មាសម្ពុទ្ធណាអានេះដូចយើងធ្វើបុណ្យអញ្ចឹងពេលធ្វើបុណ្យអីហើយអញ្ចឹងទៅវាមានជួបគ្រោះថ្នាក់ជួបរឿងរ៉ាវអីអញ្ចឹងទៅណាដល់ទៅរលោកគ្រូទាយទៅថាឃើញហ៎ថាកុំឲ្យធ្វើកឋិនពីក្មេងធ្វើកឋិនពីក្មេងណាមិនទាន់មានកូនប្រសាផងណាប្រញាប់ធ្វើបុណ្យកឋិនអញ្ចឹងបានអវិរិយស័យដាក់ណាហោតារោទាយខុសហើយញាតិញោម
ណាតារោគ្រូទាយគឺខុសហើយណាមិនចេះត្រូវទេណារឿងគ្រោះថ្នាក់ជារឿងមួយផ្សេងអត់ជាប់ពាក់ព័ន្ធនឹងបុណ្យកុសលឯណាអ្នកខ្លះអត់ដែលទូលត្រៃកឋិនសោះណាត្រូវរលកស៊ូណាមីបក់បោកមកក៏ស្លាប់ដូចតែយើងអញ្ចឹងញាតិញោមមែនទេចម្រើនពរណាដល់អញ្ចឹងព្រះអង្គស្ដាច់យាងទៅណាលោកយាយឯណោះក៏មិនចាប់អារម្មណ៍មិនខ្វល់ខ្វាយនឹងព្រះសម្មាសម្ពុទ្ធដែរពីព្រោះវាអត់មានអីដាក់បាតទេញាតិញោមព្រឹកនឹងមានតន់សុំទៀនគេអីបានបាយក្តាំងម្ដុំបាយមួយវែកប្រាក់អីមួយរៀលពីររៀលអីអត់តន់មានទាំងអស់ណាព្រះសម្មាសម្ពុទ្ធព្រះអង្គស្ដាច់យាងទៅដល់ណាពេលនោះព្រះមហាមោគលានណាពីព្រោះព្រះអង្គទៅឈប់នៅនឹងមុខលោកយាយហ្នឹងណាហើយលោកយាយគាត់អត់បានឃើញព្រះអង្គស្ដាច់យាងមកទេរវល់តែអង្គុយសំកុកណាបើមុខជ្រុកទៅនឹងដីអញ្ចឹងទៅអត់បានដឹងថាព្រះអង្គស្ដាច់យាងមកឈប់នៅនឹងមុខហ្នឹងទេព្រះមហាមោគលានក៏បានមានធរៈដេកាប្រាប់ទៅលោកយាយណាមនាលលោកយាយណាឥឡូវនេះព្រះសម្មាសម្ពុទ្ធបរមគ្រូស្ដាច់យាងមកណាស្ដាច់យាងមកដើម្បីប្រោសដល់លោកយាយដើម្បីជាប្រយោជន៍ដល់លោកយាយណាសុំលោកយាយញ៉ាំងចិត្តជ្រះថ្លាចំពោះគុណព្រះសម្មាសម្ពុទ្ធណាដែលព្រះអង្គកម្រនឹងបានត្រាស់ដឹងឡើងនៅក្នុងលោកយូយូព្រះអង្គបានត្រាស់ដឹងម្ដងឥឡូវលោកយាយមានសំណាងណាស់បានព្រះសម្មាសម្ពុទ្ធព្រះអង្គស្ដាច់យាងមកសុំលោកយាយញ៉ាំងចិត្តជ្រះថ្លាចំពោះគុណព្រះសម្មាសម្ពុទ្ធលោកយាយឯណោះនៅពេលដែលព្រះមហាមោគលានណាមានធរៈដេកាប្រាប់អញ្ចឹងទៅវាដូចជាការរំលឹកណាដូចជាការគោះបំផើងឧបនិស័យដែលកប់បាត់មកយូរហើយណាដល់ទៅប្រធរៈមានធរៈដេកាពោលសរសើរអំពីគុណព្រះសម្មាសម្ពុទ្ធពោលសរសើរគុណព្រះរតនត្រ័យទៅវាដូចជាណាឆ្កឹះគោះកកាយឧបនិស័យនឹងឲ្យរបើកឲ្យកម្រើកឡើងណាពីព្រោះវាមានពូជឧបនិស័យធ្លាប់បានធ្វើទានធ្លាប់បានណាគោរពចំពោះគុណប្រតនត្រ័យនឹងពីមុនមកនៅក្នុងសាសនាព្រះសម្មាសម្ពុទ្ធពីមុនមកគាត់ធ្លាប់ជ្រះថ្លានឹងគុណប្រតនត្រ័យណាប៉ុន្តែឧបនិស័យនឹងវាត្រូវកប់បាត់ដោយសារតែគាត់កើតនៅក្នុងត្រកូលមិច្ឆាទិដ្ឋិកើតនៅក្នុងត្រកូលច័ន្ទឌៀលដែលជាអ្នកមិនជ្រះថ្លានឹងគុណប្រតនត្រ័យណាអញ្ចឹងឧបនិស័យនឹងប្រកបបាត់ទៅប៉ុន្តែវាអត់បាត់ទៅណាទេបាបអកុសលនឹងវាគ្រាន់តែសង្កត់ពីលើប៉ុណ្ណឹងដល់ទៅព្រះមហាមោគលានព្រះអង្គមានធរៈដេកាពោលរំលឹកអញ្ចឹងទៅធ្វើឲ្យគាត់ភ្ញាក់អារម្មណ៍ឡើងណាងាកសម្លឹងមើលទៅតួអង្គព្រះសម្មាសម្ពុទ្ធដែលព្រះអង្គប្រកបដោយមហាបុរិសលក្ខណៈទាំង32ប្រការណាមានឆោពណ៌អរិយស័យឆាប់ពណ៌អរិយស័យរស្មីទាំង6ពណ៌ខៀវលឿងក្រហមសហង្សស្បាតនឹងពណ៌ផ្លេកណាផ្សាយចេញពីព្រះវរកាយរបស់ព្រះអង្គមួយព្យាមណាចម្រើនពរហើយព្រះអង្គគង់នៅលើផ្កាឈូកទៅទៀតលោកយាយក៏មានចិត្តជ្រះថ្លាកើតបៃតិព្រឺរោមព្រឺស្បែកណាដោយបានជួបអង្គព្រះសម្មាសម្ពុទ្ធណាគួរជាទីគោរពគួរជាទីជ្រះថ្លា
ក៏បានលុតជង្គង់ណាក្រាបថ្វាយបង្គំព្រះសម្មាសម្ពុទ្ធប្រកបដោយអង្គ5ញាតិញោមណាលុតជង្គង់ពីរចុះទៅណាហើយដៃពីរក្រាបសំពះទៀតហើយក្បាលមួយអោនទៀបបាទតមូលព្រះសម្មាសម្ពុទ្ធទៀបផ្ទាល់នឹងដីណាគឺជាការថ្វាយបង្គំប្រកបទៅដោយអង្គ5ហៅថាបញ្ចង្គៈប្រដស្សឋានណាចម្រើនពរណាថ្វាយបង្គំហើយសុំយកព្រះសម្មាសម្ពុទ្ធជាទីពឹងទីរលឹកណាសុំដល់ព្រះរតនត្រ័យជាទីពឹងទីរលឹកចាប់ពីពេលនឹងទៅបពិតព្រះអង្គដ៏ចម្រើនខ្ញុំម្ចាស់ក្រីក្រណាស់ជាអ្នកសុំទានគេបានព្រឹកខ្វះល្ងាចបានល្ងាចខ្វះព្រឹកណាមិនមានអ្វីដាក់បាទព្រះអង្គទេមិនមានអ្វីថ្វាយព្រះអង្គនៅក្នុងពេលនេះទេប៉ុន្តែខ្ញុំម្ចាស់សូមយកព្រះរតនត្រ័យជាទីពឹងទីរលឹកចាប់ពីពេលនេះតទៅណាសុំព្រះសម្មាសម្ពុទ្ធសុំព្រះភិក្ខុសង្ឃទាំងឡាយគ្រប់ព្រះអង្គទទួលស្គាល់ខ្ញុំម្ចាស់ទទួលស្គាល់ខ្ញុំព្រះករុណាថាជាអ្នកបានដល់ហើយនៅព្រះរតនត្រ័យជាទីពឹងទីរលឹកស្មើដោយជីវិតណាប្រកាសខ្លួនបដញ្ញាខ្លួនជាឧបាសិកាណាញាតិញោមណាពុទ្ធិង្គសរណង្គាច្ឆាមិធម្មង្គសរណង្គាច្ឆាមិសង្ឃង្គសរណង្គាច្ឆាមិណាប្រកាសនៅចំពោះមុខព្រះសម្មាសម្ពុទ្ធអញ្ចឹងណាដោយសទ្ធាចិត្តណាដោយទឹកចិត្តជ្រះថ្លាណាពេលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គក៏មិនមានព្រះពុទ្ធដីកាថាយ៉ាងណាទៅរកមហលកចន្ទាលីនឹងទេណាព្រះអង្គអត់មានព្រះពុទ្ធដីកាអីទេព្រះអង្គទ្រង់ជ្រាបដោយញាណទិព្វរបស់ព្រះអង្គព្រះអង្គទ្រង់ជ្រាបថាការជ្រះថ្លារបស់មហលកចន្ទាលីការជ្រះថ្លារបស់ដូនចាស់ដែលបានជ្រះថ្លាចំពោះគុណព្រះសម្មាសម្ពុទ្ធជ្រះថ្លាចំពោះគុណព្រះរតនត្រ័យប៉ុណ្ណេះក៏ជាការល្មមសមរម្យហើយល្មមអាចឲ្យគាត់បានទៅបដិសន្ធិនៅក្នុងសុគតិភពបានហើយណាព្រះអង្គទ្រង់ជ្រាបហើយព្រះអង្គក៏ស្ដេចយាងហួសទៅទ្រង់បិណ្ឌបាតនៅក្រុងរាជគ្រឹះទៅណាហើយលោកយាយឯណោះលុតជង្គង់សំពះប្រណម្យណាដៃទាំងពីរនឹងញញីញញ័រណាពតត្រេតត្រោតអើយចុះចាស់អាយុណា70 80ហើយនោះញាតិញោមណា70 80ប៉ះសិនបើញាតិញោមមានទ្រព្យសម្បត្តិធូរធារទ្រព្យសម្បត្តិស្ដុកស្ដំអានឹងមើលទៅដោយរៀងនៅក្មេងរៀងនៅមួមណាដល់ទៅអ្នកកំសត់ក្រីក្រអ្នកសុំទាននឹងញាតិញោមហើយមិនចាំបាច់ដល់អាយុ70 80ទេសូម្បីតែនៅក្មេងហ្នឹងក៏មើលទៅដូចចាស់អញ្ចឹងមែនទេញាតិញោមណាប្រណម្យសំពះព្រះសម្មាសម្ពុទ្ធមួយអលើដោយព្រះភិក្ខុសង្ឃដែលលោកមានសិលបរិសុទ្ធមានឥន្ទ្រីយ៍ស្រគត់ស្រគំពេញចិត្តជ្រះថ្លាណាចំពោះសង្វរៈធัวរបស់ព្រះសម្មាសម្ពុទ្ធចំពោះសង្វរៈធัวរបស់ភិក្ខុទាំងឡាយណាពេលដែលព្រះសម្មាសម្ពុទ្ធហើយនឹងព្រះភិក្ខុសង្ឃទាំងឡាយនិមន្តផុតទៅណាផុតកន្ទុយផ្នែករបស់គាត់ទៅពីព្រោះគាត់អង្គុយលុតជង្គង់លើកដៃប្រណម្យនឹងតាមសម្លឹងមើលព្រះសម្មាសម្ពុទ្ធ
តាមសម្លឹងមើលព្រះភិក្ខុសង្ឃទាល់តែផុតកន្ទុយភ្នែកញាតិញោមណាសបាយរីករាយចិត្តណាក៏បានក្រោកឡើងបោះណាបោះសម្ពួតបោះកកូតញាតិញោមថាបោះកកូតអីចឹងទៅអវជ្រះដីអីស្រួលបួលក្រោកដើរទៅសុំទានគេតទៅទៀតទៅណាពីព្រោះមុខរបរអាជីពរបស់គាត់គឺអ្នកសុំទានគេណាញាតិញោមណាដល់ទៅដើរទៅមិនទាន់បានប្រមាណផងស្រាប់តែមានមេគោមួយញាតិញោមណាមេគោនឹងបកើតកូនខ្ចីណាព្រោះទៅតែនឹងកើតកូនហើយថ្មីថ្មីវាធ្លាប់មានជាប់កម្មពៀនឹងគ្នាពីជាតិមុនជាតិមុនមកពេលដែលឃើញមហលកៈចន្ទឌីលីនឹងធ្វើដំណើរទៅក៏ហាក់ដូចជាមានសត្រូវចងគំនុំខឹងក្រេវក្រោតនឹងគ្នាមកពីពេលណាណាចម្រើនពរនឹងហើយដែលថាអ្នកមានពៀជួបនឹងអ្នកមានពៀដូចគ្នាដូចសត្រូវឃើញសត្រូវដូចចោលឃើញចោលអញ្ចឹងក៏បានស្ទុះមកជុលមកបុកលោកយាយស្លាប់ទៅណាពរមួយទំហឹងសត្វគោនឹងណាកាចសាហាវខោខើណាណាមកបុកមកទំហឹងនឹងលោកយាយគាត់ណាចាស់ជរាកំឡាំងខ្សោយស្រាប់ផងណាត្រូវសត្វគោនឹងវាបុកមកទំហឹងចំពាក់កដាលដើមទ្រូងក៏អស់ជីវិតទៅណាបាត់បង់ជីវិតទៅទាំងដែលចិត្តនឹងកំពុងតែដកជាប់នឹងគុណព្រះសម្មាសម្ពុទ្ធចំពោះគុណបរតនៈត្រៃណាពោអារម្មណ៍នឹងវានៅមូលតែនឹងគុណបរតនៈត្រៃណារូបព្រះសម្មាសម្ពុទ្ធនឹងនៅតែក្នុងអារម្មណ៍របស់គាត់មិនបានទាំងចាប់អារម្មណ៍មើលសត្វគោនោះផងណារវល់ជ្រះថ្លានឹងគុណព្រះសម្មាសម្ពុទ្ធជ្រះថ្លានឹងគុណបរតនៈត្រៃនឹងចិត្តដែលកំពុងតែជ្រះថ្លានឹងឯញាតិញោមគិតមើលថាតើវិបាកបដិសន្ធិវិញ្ញាណចិត្តរបស់សត្វដែលមានទឹកចិត្តជ្រះថ្លាបែបនឹងពេលដែលអស់ជីវិតទៅទៅបដិសន្ធិនៅណាចម្រើនពរណាបដិសន្ធិនៅក្នុងឋានតាវតੰងណានៅឋានត្រៃត្រង់ណាចម្រើនពរដូចជាមត្ថកណ្ដលីអញ្ចឹងដែរណាដូចភ្ញាក់ពីសម្រាដូចភ្ញាក់ពីគេអញ្ចឹងបើកភ្នែកឡើងឃើញខ្លួនឯងនឹងស្ថិតនៅក្នុងប្រាសាទវិមានមាសណាមានរស្មីភ្លឺផ្លេកមានបរិវារមានទេពអប្សរចោមរោមណាចំនួន 1,000 នាក់ណាបរិវាររបស់មហលកៈចន្ទឌីលីទេពធីតានឹងចម្រើនពរណាសូមអនុមោទនាសូមអនុមោទនាបុណ្យមិនចាំបាច់តែបានដាក់បាតថ្វាយព្រះអង្គទេណាញាតិញោមឃើញទេគ្រាន់តែញ៉ាំងចិត្តឲ្យជ្រះថ្លាចំពោះគុណព្រះសម្មាសម្ពុទ្ធប៉ុណ្ណឹងអស់ជីវិតទៅក៏ទៅកាន់ទេវលោកដែរញាតិញោមណាគ្រប់គេហដ្ឋានទាំងអស់មានព្រះពុទ្ធរូបនៅគ្រប់គេហដ្ឋានណាចម្រើនពរណាពេលមុននឹងចេញទៅធ្វើការក្រាបសំពះនមស្ការព្រះសម្មាសម្ពុទ្ធ3ដងណាសោតអ្នកមោ3ចប់ប៉ុណ្ណឹងក៏បានណាញាតិញោមណាមិនចាំបាច់សោតពឹសដាទេណាពេលវេលាខ្លីពេលត្រឡប់មកពីធ្វើការវិញមុននឹងចូលសម្រាប់
ក្រាបសំពះនមស្ការព្រះសម្មាសម្ពុទ្ធ3ដងសូត្រអ្នកមោ3ចប់ញាតិញោមណាអាចធ្វើបានទេប៉ុណ្ណឹងចម្រើនពរជាកិច្ចជីវ័តព្រឹកល្ងាចណាដើម្បីបំពេញទំនន់ចិត្តបុណ្យបំពេញទំនន់ចិត្តកុសលទៅក្នុងចិត្តរបស់យើងឲ្យចិត្តរបស់យើងដិតជាប់នៅគៀកកិតជាមួយនឹងគុណព្រះរតនត្រ័យណាសូមអនុមោទនីសូមអនុមោទនាបុណ្យណាចម្រើនពរប៉ុណ្ណឹងចុះការសម្ដែងព្រះធម៌នៅក្នុងឆលង្កៈទានណាទានប្រកបដោយអង្គ6ណាគឺអង្គរបស់អ្នកឲ្យ3អង្គរបស់អ្នកទទួល3ណាអង្គរបស់អ្នកឲ្យណាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងជាគាថាពួនណាពបពេវទានាសុមនោតៈតាំងចិត្តតាំងបសាតយេតៈធ្វាអត្តមនោហោតេអេសាយញ្ញសសម្បទាទាយុមានចិត្តរីករាយក្នុងវេលាមុនកាលឲ្យទានមួយកំពុងធ្វើទានក៏មានចិត្តជ្រះថ្លាមួយលុះពេលធ្វើទានរួចហើយក៏មានចិត្តជ្រះថ្លាត្រេកអរតាមក្រោយការបរិច្ចាគទានមួយណាហើយអង្គរបស់អ្នកទទួលវីតៈរិយកោវីតៈតោសោវីតៈមោហោអនាសវោខេតាំងយញ្ញសសម្បណ្ណំសញ្ញតាព្រះមចារិណោណាខេតាំងយញ្ញសសម្បណ្ណំយញ្ញតាព្រះមចារិណោបុគ្គលអ្នកប្រាសចៈរិយកៈប្រាសចៈតោសៈប្រាសចៈមោហៈមិនមានអាសវៈជាព្រះមចារីណាជាព្រះមចារីបុគ្គលមានសេចក្តីសង្រួមឈ្មោះថាជាស្រែបុណ្យដ៏ប្រសើរជាស្រែបុណ្យដ៏បរិបូរទៅដោយគុណជាស្រែបុណ្យដែលមានជីជាតិល្អណាចម្រើនពរគឺបានដល់បុគ្គលដែលអស់កិលេសរិយកៈតោសៈនិងមោហៈឬក៏បុគ្គលដែលកំពុងតែប្រតិបត្តិខ្លួនដើម្បីឲ្យអស់រិយកៈតោសៈមោហៈព្រះអង្គសម្ដែងថាបុគ្គលទាំងពីរពួកនេះគឺជាស្រែបុណ្យដ៏ប្រសើររបស់សត្វលោកចម្រើនពរសូមអនុមោទនាការសម្ដែងព្រះធម៌ណាចម្រើនពរនៅក្នុងពិធីបុណ្យបច្ច័យ4បុណ្យចម្រើនព្រះជន្មដាពិសដាជូនចំពោះឧបាសកជុំអនឧបាសិកាសឹមទូចក្នុងវេលាល្ងាចនេះណាក៏ល្មមសំតាមពេលវេលានឹងបញ្ចប់ណាសូមជូនបុណ្យជូនកុសលដល់ពុទ្ធបរិស័ទញោមញាតប្រុសស្រីណាភ្ញៀវកត្តយុសទាំងអស់ណាសូមបានសំប្រកបជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនហើយសូមជាអ្នកមានសិលល្អសិលបរិស័ទទាំងអស់គ្នាណាចម្រើនពរណាសូមរក្សាសិល5ឲ្យបានបរិស័ទឲ្យបានស្អាតទាំងអស់គ្នាហើយក្មួយក្មួយប្អូនប្អូនយុវជនយុវនារីកុមារាកុមារីគប្បីតម្កល់ខ្លួនជាកូនកតញ្ញូណាពោជាកូនល្អរបស់មាតាបិតាស្ដាប់តាមអវាទដំបូលមានរបស់មាតាបិតាពេលទៅសាលារៀនត្រូវធ្វើជាសិស្សល្អជាសិស្សល្អរបស់លោកគ្រូអ្នកគ្រូខំប្រឹងប្រែងសិក្សារៀនសូត្រឲ្យបានចេះដឹងជ្រៅជ្រះរៀនសូត្រឲ្យបានពូកែគោរពវិន័យសាលាកុំគេចសាលាណាចម្រើនពរឲ្យសុំឲ្យមានអនាគតល្អទាំងអស់គ្នាវាចាអបាយមុខលបែងស្រីលបែងស្រា
លបែងស៊ីសងគ្រប់ប្រភេទកុំផឹកគ្រឿងស្រវឹងកុំសែបគ្រឿងញៀនណាចម្រើនពររស់នៅប្រកបដោយធัวមេត្តាករុណារហូតអស់មួយជីវិតតែម្ដងណាសូមអនុមោទនាបុណ្យណាការសម្ដែងព្រះធัวក្នុងវេលាឱកាសនេះក៏ល្មមសំតាមពេលវេលានឹងបញ្ចប់អេវ៉ាំងសូមអនុមោទនាសัพពបាបស្សអកករណังការមិនធ្វើបាបទាំងពួងកុសលសោបសម្បទាការបំពេញកុសលឲ្យបរិបូរណ៍សច្ចតតបរិយោទ្យបណាំងសច្ចតតបរិយោទ្យបណាំងកាញ្ញាចិត្តរបស់ខ្លួនឲ្យផូរផង់ឲ្យអស់កិលេសឲ្យអស់រាគៈឲ្យអស់ទោសៈឲ្យអស់មោហៈអេតាំងពុទ្ធាអ្នកសាសនាំងទាំងនេះជាពាក្យព្រានប្រដៅរបស់ព្រះពុទ្ធទាំងឡាយខន្តិបរមังតបោតិតក្ខាតបោតិតក្ខាអធិវាសនៈខន្តីពលគឺសេចក្តីអត់ធន់ជាតបៈធัวដ៏ឧត្តមណាខន្តីនឹងគឺជាតបៈធัวតបៈធัวបានន័យថាការដុតកំឡោចកិលេសកិលេសរាគៈទោសៈមោហៈនៅក្នុងខ្លួនរបស់យើងណាពូកាលណាបើយើងអត់មានធัวខន្តីទេគឺអត់អាចដុតកំឡោចកិលេសនឹងបានទេហើយព្រះសម្មាសម្ពុទ្ធបើព្រះអង្គអត់មានធัวខន្តីនឹងទេក៏អត់បានត្រាស់ជាប្រពុតដែរពីព្រោះមានបារមីមួយគឺខន្តិបារមីក្នុងចំណោមបារមីទាំង10ហ្នឹងណាពូខ្វះតែខន្តិបារមីនឹងមួយអត់បានត្រាស់ជាប្រពុតទេអញ្ចឹងបានព្រះអង្គសម្ដែងច្រើនណាពីរឿងធัวខន្តីនឹងខន្តិធិរាសលង្ការោខន្តីធัวនឹងគឺជាសម្ពុតជាខោអាវរបស់មនុស្សមនុស្សដែលអត់មានធัวខន្តីដូចមនុស្សអត់មានខោអាវអញ្ចឹងណាញាតិញោមណាខន្តីនឹងគឺសំខាន់ណាណាខន្តីជាគ្រឿងអលង្ការរបស់អ្នកប្រាជ្ញណាណិព្វានังណិព្វានังបរមังវៈទន្តិពុទ្ធាព្រះពុទ្ធទាំងឡាយតែងសម្ដែងថាព្រះនិព្វានជាធัวដ៏ឧត្តមអ្នកហេបពជីតោបរូបខេតីសក
មណោហោទេបរังវិហេតយន្តោបុគ្គលដែលសម្លាប់សត្វដតីមិនឈ្មោះថាបព្វជិតបុគ្គលដែលបៀតបៀនសត្វដតីមិនឈ្មោះថាសមណៈឡើយណាចំណុចត្រង់កន្លែងនេះមិនចំពោះតែភិក្ខុសាមណេរទេសូមបីយើងជាឧបាសកឧបាសិកាណាជាទាយកទាយិកាជាកូនប្រុសកូនស្រីរបស់ព្រះសម្មាសម្ពុទ្ធយើងប្រកាសបដញ្ញាសូមយកបរតនត្រៃជាទីពឹងទីរលឹកស្មើដោយជីវិតហើយប៉ុន្តែយើងនៅតែបៀតបៀនសត្វដតីនៅតែសម្លាប់សត្វដតីនៅតែមានអំពើហិង្សាដាក់គ្នានឹងក៏មិនសមជាកូនរបស់ព្រះសម្មាសម្ពុទ្ធដែរមែនទេចម្រើនពរណាពីព្រោះព្រះសម្មាសម្ពុទ្ធបរមគ្រូរបស់យើងប្រងដាក់ចុះអស់ហើយនៅអាជ្ញាទាំងអស់នេះព្រះហឫទ័យរបស់ព្រះអង្គដូចជាផែនដីណាព្រះទ័យរបស់ព្រះសម្មាសម្ពុទ្ធដូចជាផែនដីមិនទៅផែនដីញោមមើលផែនដីយើងបន្តបងឧច្ចារៈបាសាវៈដាក់ផែនដីនឹងចេះខឹងនឹងយើងហ៎ពូចេះខឹងហ៎អត់ចេះខឹងទេចុះយើងជេរផែនដីនឹងខឹងដែរពូចុះបើយើងសរសើរផែនដីវិញណាសរសើរឬក៏យកទឹកអប់គ្រឿងក្រអូបផ្កាម្លិះផ្កាឈូកអីទៅដាក់ពីលើផែនដីនឹងត្រេកអរហ៎អត់ទេចម្រើនពូយ៉ាងណាព្រះហឫទ័យរបស់ព្រះសម្មាសម្ពុទ្ធគឺដូចគ្នាណាដូចគ្នានឹងផែនដីនឹងបេះបិទតែម្ដងចង់មានន័យថាអត់មានការញាប់ញ័រទៅដោយលោកធម៌ឯងមូលហេតុអីបើសួរថាមូលហេតុអីបានជាព្រះអង្គទៅជាអញ្ចឹងពីព្រោះព្រះអង្គលះកិលេសរាគៈតោសៈមោហៈដាច់អស់ជាសមុច្ឆេទហើយបើវាអត់មានកិលេសណាមួយដែលនាំឲ្យព្រះអង្គរំភើបញាប់ញ័រទៅដោយលោកធម៌នឹងទៀតទេអញ្ចឹងណែដល់ចំណុចទី7ណាចម្រើនពរអនុពវេតតោអនុពខេតតោការមិនពោលតេះដៀលអ្នកដតីការមិនបៀតបៀនអ្នកដតីបាតិមោខេចសង្វរោការសង្រួមក្នុងបាតិមោកណាកន្លែងនេះបើជាព្រះភិក្ខុបើជាភិក្ខុសង្រួមក្នុងបាតិមោកចុះញាតញោមសង្រួមក្នុងអីបងណាសង្រួមក្នុងសិលណាសិលណាសិល5សិល8សិល10នឹងគឺជាណេខមៈណាជាការលះកាមតាមផ្លូវចិត្តណាពោជាណេខមៈតាមផ្លូវចិត្តញាតញោមដែលរក្សាសិលណាពោណាជាប្រសងលោកសង្រួមក្នុងបាតិមោកយើងសង្រួមនៅក្នុងសិលណានៅក្នុងសិលនៅក្នុងកម្មបទនៅក្នុងវិបត្តិរបស់ឧបាសកណាវិបត្តិឧបាសកវិបត្តិឧបាសិកានៅក្នុងចំនួនមជ្ឈាជីវៈដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ហាមព្រះអង្គទ្រង់ហាមអីខ្លះអានឹងត្រូវសង្រួមអញ្ចឹងចម្រើនពរណាសូមអនុមោទនីណាមត្តញ្ញុតាចៈភត្តស្មឹងភាវៈជាអ្នកដឹងប្រមាណក្នុងភត្ត
ភាវៈជាអ្នកដឹងប្រមាណក្នុងភោជនបន្តัญចៈសក្យណាសក្ណាំងទីដេកទីអង្គុយដ៏ស្ងាត់អធិចិត្តទេចាអាយុគោការបំពេញព្យាយាមនៅក្នុងអធិចិត្តអេតាំងពុទ្ធាអ្នកសាសនាំងទាំងនេះជាពាក្យប្រៀនប្រដៅរបស់ព្រះពុទ្ធទាំងឡាយសូមអនុមោទនាបោពុទ្ធបរិស័ទនិងបងប្អូនរួមជាតិទើបបានស្ដាប់កម្មវិធីធម្មទេសនាដែលបានទទួលការជួយឧបត្ថម្ភដល់ថ្លៃថ្លាពីសំណាក់លោកអ្នកសប្បុរសដែលមានចិត្តបុណ្យជាច្រើនរូបសូមមេត្តារង់ចាំស្ដាប់កម្មវិធីនេះនៅថ្ងៃស្អែកតាមពេលវេលានិងម៉ោងដដែលដោយមេត្រីសូមអរព្រះគុណនិងសូមអរគុណ